អ្នកខកខ្លួនជន់អ្នកបើកបោអ្នកបើកបោឯងបាទបើកបោគាត់វាឡើងទៅយកទៅទៅណាវិញទៅប៉ុសទៅណាទៅកន្លែងឯងជន់ជិតខ្មែរក៏ចិនបងយកទៅកន្លែងហើយជន់ជិតចិនអូជន់ជិតចិនឯងបើកបោមកអ្នកបងហើយមានលបុយទេមួយមួយមានទេមានលបុយទេមានទេមានទេគ្មានលបុយទេសរសើរណាសង្ស័យនៅបងយើងដោយសារតែយើងនឹងស្រាប់មើលជើងជន់ជិតចិនចេះកុហកហើយចេះហោះក្លាប់កាប់ចានអីចឹងហ៎អញ្ចឹងពពេញទៅដោយក្បាច់គុណក្នុងខ្លួនតាំងពីកែកាលដូនតាមកដល់ពេលអញ្ចឹងគ្រូស្រាប់ប៉ុណ្ណឹងគឺអត់អីទេនឹងដោយសារតែដឹងស្រាប់ហើយយើងមើលរឿងអភិជនដឹងហើយថាជនជាតិចិនគឺបកែក្បាច់គុណប៉ុណ្ណាហើយក្លាប់ឡានប៉ុណ្ណេះគេហៅថាគឺជាធម្មតាតែម្ដងរបស់យើងណាណាគឺឡានជនជាតិចិនប្រភេទរបស់គ្នាម្ដងគឺកតិកតីធ្លាក់ទឹកហោះចុះហោះឡើងគឺជារឿងការធម្មតាទេហើយបើយើងទទួលបានព័ត៌មានគឺភៀតតិចមែនទែនដែលជនជាតិចិនបុកហើយឆ្នះដល់តកងរយុនដោយសារតែជាក់ស្ដែងមិនជាក់ស្ដែងយើងធ្លាប់មើលរឿងគេហៅថាកាប់ដៅមិនហងកងអារឹកបាញ់គ្នាទេបើរឿងកាប់ដៅគឺជំនាញកាំងហោះកាប់ចាក់គឺជំនាញមែនទែនគឺហោះចាញ់ពីរថយន្តចេះក្លាប់កាប់ចានអីចឹងអញ្ចឹងតម្លៃខ្លាំងតែជាតែមួយនឹងវីស្តូអើបោះខ្ញុំដែលចំទិញជាងពីតែម្ដងមកមកមកនេះមកយាយខ្លាចយើងនេះមកមកឆ្ងាយមិនចឹងឡងបោះខ្ញុំឡងទាំងឯងដៃទៅចូលខាងណាអូចឹងគេអីហើយបោះឆ្ងាយទេបោះខ្ញុំមកអីទេយើងទៅឆ្ងាយពីគ្នាដាច់បងប្អូនបងសំឡេងខាងខ្ញុំមិនដែរសំឡេងខ្ញុំសំឡេងខ្ញុំមិនដែរសំឡេងអេឡានគេបង្កប់យល់ទេកំគ្នាឯនៅថ្ងៃទី01តិចបងកំគ្នាឯបំចាំទេមានតែដកម៉ៃបិទម៉ៃបោះកូនមួយមួយនិយាយថាបោះបងឯងមួយទៅនិយាយផេកខ្ញុំកង់នេះផេកខ្ញុំកង់សំឡេងអត់ផេកខ្ញុំណាគាត់ទៅគាត់ថាគាត់ទៅប្រៅខ្ញុំរកលេខអត់អីអត់ទេមកថ្ងៃចឹងលេខកង់មិនកង់ទូបានទូបានបាននៃបងយើងគឺឡានហ្នឹងគឺប្រភេទឡាន Long Cruiser ដែល Long Cruiser ដែលឡានហ្នឹងថ្មីមិនតម្លៃមិនក្រៅមកវិស្តូពេកទេប្រាក់ផែលតែអាហ្នឹងវាថ្លៃជាងអាវិស្តូក៏ថ្លៃកថាជាងអាវិស្តូវិញអូអាវិស្តូខ្ញុំទិញតែ 2,000 ជាងនេះណាពីអាវិស្តូខ្ញុំអរេបងយើងណាបងយើងគឺឡានគឺយើងមិនធានបិណ្ឌសាយគាត់ទេប៉ុន្តែគ្រោះថ្នាក់គ្មានអាចចង់កែប៉ុន្តែបើកាត់បើកបោបើកបោមិនកែប្រមយ័ត្ននេះនៃបុកលបងតែគេឡើងតិចអស់ចូលទំរំមកបុកមនុស្សទៀតយ៉ាងម៉េចយ៉ាងម៉ាណាហើយសំណាងល្អស្រីជំនឿបើស្រីធម្មតាផាជាអ្នកបើកបោមិនជាយ៉ាងម៉េចយ៉ាងម៉ាទេនោះហានៃបងយើងមើលលបងគេមើលលបងគេមើលលបងបុកឡើងផោតយំឡើងបុកឡើងប៉ាំងដោយស្រីចឹងបងឲ្យទិញទីសំណងគេមិនបងឡើងគេយកទៅទិញទីសំណងគេមិនហាអត់ទិញទីសំណងគេមិនអូជីឡានតើអេកំលឹងឆ្ងាយពេកយ៉ាដាច់ដាច់ណាគឺអូឆ្ងាយមែនតើបងប្អូនយើងឥឡូវបានខាងឡានខាងគេស្ទួយមកហើយគឺអូឆ្ងាយមែនតើហើយនេះមិនមែនជាករណីលេងលេងនេះគឺជាករណីមែនតើដូចជាដូចប្របាទយើងប្របាទថាអធិប្បាយមែនតើបងប្អូនយើងដោយសារតែគ្រោះថ្នាក់ចរាចរណ៍នេះគឺរន្ធត់ខ្លាំងមែនតើប៉ុន្តែរន្ធត់តឡានទេចំណាយជន់រគ្រោះដែលបើបោះដល់ជនជាតិចិនហ្នឹងគឺអត់មានលម្អសំបីតែមានដាច់ដាច់ទៅជើងតិចអត់បីមានដាច់ដៃទេមកគុំគេមានដាច់ដៃដៃជើងតិចអត់បងបងចូលឬគ្រូអ្នកបើកបោមានខកខ្លួនបានទេបងអ្នកបើកបោមានខកខ្លួនបានអត់បាទអ្នកខកខ្លួនជនអ្នកបើកបោអ្នកបើកបោឯងបាទអ្នកបើកបោគាត់ឡើងទៅយកទៅទៅណាវិញទៅប៉ុសទៅណាទៅកន្លែងឯងជនជាតិខ្មែរក៏ចិនបង
យកទៅកន្លែងហើយជន់ចិត្តចិនអូជន់ចិត្តចិនហើយបើបងម៉ាអ្នកបងហើយមានលបួយទេមួយមួយមានទេមានលបួយទេមានទេមានទេមានលបួយទេសរសើរណាសង្ស័យណាបងយើងដោយសារតែយើងនឹងស្រាប់ហើយមើលជើងជន់ចិត្តចិនចេះកុហកហើយចេះហោះក្លាប់កាប់ចាមអីចឹងហ៎អញ្ចឹងពើពេញទៅដោយក្បាច់គុណក្នុងខ្លួនតាំងពីគេកាលដូនតាមកដល់ពេលអញ្ចឹងគ្រូថាប៉ុណ្ណឹងគឺអត់អីទេនឹងដោយសារតែដឹងស្រាប់ហើយយើងមើលរឿងអភិជនដឹងហើយថាជនជាតិចិនគឺបកកែក្បាច់គុណប៉ុណ្ណាហើយក្លាប់ឡានប៉ុណ្ណេះគេហៅថាគឺជាធម្មតាតែម្ដងពួកយើងណាណាគឺឡានជនជាតិចិនប្រភេទរបស់គ្នាម្ដងម្ដងគឺកតិកតីធ្លាក់ទឹកហោះចុះហោះឡើងគឺជារឿងការធម្មតាទេហើយបើយើងទទួលបានព័ត៌មានគឺភាគតិចមែនទែនដែលជនជាតិចិនបុកហើយថ្នាក់ដល់តកង់រយុនដោយសារតែជាក់ស្ដែងមិនជាក់ស្ដែងយើងធ្លាប់មើលរឿងគេហៅថាកាប់ដាវមិនហងកង់អារឹកបាញ់គ្នាទេបើរឿងកាប់ដាវគឺជំនាញកាំងហោះកាប់ចាក់គឺជំនាញមែនទែនគឺហោះចេញពីរថយន្តចេះក្លាប់កាប់ចានអីចឹងណាអញ្ចឹងគឺក្លាប់ឡានប៉ានេះគឺមិនបានគេហៅថាជារឿងធម្មតាធម្មតារបស់ជនជាតិចិនប៉ុន្តែអត់ទេមែនឲ្យតាឡានជនជាតិចិនបុកគ្នាគឺមិនងាយដល់ដល់កង់ហ្នឹងណាហ៎អើយអត់ទេផ្កាយហ៎អត់ទេបងភូមិកោះក្បានខាងជើងឃុំសំរោងស្រុកចន្ទ្រាបាទនឹងខេត្តស្វាយរៀងតែម្ដងបងប្អូនទូរទស្សន៍សិកជននេះគឺជាឡានមែនតែនមិនមែនជាការសំដែងទេហើយឡានគេហៅថាឡាន Highlander Long Cruiser ណាណាហ៎ Lander Long Cruiser បាទបងប្អូនយើងទៅពាក់ផ្លាកលេខភ្នំពេញ 2B 2D 003បងប្អូនទូរទស្សន៍សិកជនគឺភ្នំពេញ 2Dអូសង្ស័យឡានជួលគេដែរអញឡានជួលគេចាប់បាត់ដែរខាតចុយហើយអត់ទេជនជិតចិនគាត់ទៅច្រាក់សេតឡានគេហ្នឹងហើយជួលឡានគេប៉ុន្តែបើសិនជាជួលឡានគេជិះហើយចាប់បាត់ដែរអើយអញអញតោះយកគេទៅអូយរយរយមកទៀតដែរអើយជួយឡានហ្នឹងផ្លូវឡានទៅលើទៅនេះណានៅបបួនយើងគឺមិនមែនលេខសើចទេណាហើយអូសង្ស័យចិនលក់ពូកទេនេះអត់ទេបើយើងមានពូកដឹកពូកលក់មិនស្អាតទេយើងសង្ស័យចិនលក់ពូកមិនទេណាបើយើងឃើញឥឡូវយើងក្បាយយើងផ្សាយខុសនោះប្រចាំចង់ពូកគេមើលពូកក្នុងសង្ស័យតឡានលុយស៊ីអឡង់គ្រីសឺហ្នឹងគឺដឹកពូកលក់អើយណាត់ណាលោកហើយលោកមកជើងចំណាញ់ប្រមាណទេលោកហើយស៊ីសឡានទំនើបទៀតណាស់ហើយយើងសង្ស័យតែចិនលក់ពូកទេបើយើងនៅសារតែដឹកពូកពេញឡានហើយឡានទំនើបទៀតដឹកពូកលក់អត់ទេយើងមិនដឹងថាសារដល់ឡានម្ល៉េះដឹកពូកពេញឡានហ្នឹងហើយវាមិនដែរគាត់ម្នាក់ឯងដេកក្នុងពូកយ៉ាងណាមានដឹកពូកលក់នៅបងប្អូនយើងគឺប្រហែលជាចិនហ្នឹងលក់ពូកហើយចំណាញ់ប្រមាណលោកហើយមកជើងមកជើងចំណាញ់ប្រមាណលក់ពូកហ្នឹងអើយលោកអើយលោកនៅបងប្អូនយើងឥឡូវប្រហែលជាឡានហ្នឹងដឹកពូកលក់ហើយអត់ទេបើពូកដេកពូកប្រាឲ្យពូកទៅប្រាណាពូកនៅកោះកេះហ៎ហើយឡានទំនើបប៉ុណ្ណីហើយចំណាញ់ប្រមាណដឹកពូកលក់ដឹកខំណេះខំណាស់គេឲ្យម៉ានលើឡានហ្នឹងក៏តិចអស់ទៀតណាបងយើងណាបងយើងហើយណាសង្ស័យឡានដឹកពូកលក់ហ្នឹងគេហើយចាំទៅមានលើសម្លេងអត់សម្លេងទឹកមានលេងអត់បងប្រិមត្តទូរទស្សនជនបាទនេះចាប់តាំងពីចេះមកនេះចាំផ្លូវទៅបងប្អូនណាខ្ញុំបាទដាក់ពីដើមទីបាទពីចេះទៅបងប្អូនពីនេះពីហេតុការពីចេះបាទពីហេតុការពីអញ្ចឹងទៅណាបងប្អូនណាពីអញ្ចឹងទៅបាទទៅអញ្ចឹងទៅ
បានលបងប្រមាណនេះគឺថាដេករៀលអស់2 3លបងដែរលបងធំធំបាទនេះបងប្អូននេះបាទលបងនេះគឺត្រូវរៀលតែម្ដងក៏ប៉ុន្តែដល់ឡាយចម្លែកលើរថយន្តបុកបុកពីខាងជើងទៅតែប៉ុន្តែបែរមុខមកខាងជើងវិញបាទធ្វើដំណើរពីខាងជើងទៅប៉ុន្តែដល់ពេលឡាននោះដែលប្របត់ក្បាលបុកក្បាលមកជើងវិញវាសំបុកពីខាងជើងក្បាលទៅត្បូងបាទយើងសង់បញ្ជាក់ឲ្យឃើញថាបែបនេះបងប្អូនប៉ុន្តែឥឡូវវាបែរវាបែកបែកទៅជាបែកក្បាលមកខាងជើងវិញបាទហើយឡាននេះគឺថាមូលតលតែម្ដងគឺមិនដឹងថាយកស្អីបានទេបងប្អូនសំបីតកង់ឡានក៏ខ្ទុះក៏បែកដែរបាទហើយអូនបុកតាំងពីម៉ោងម៉ាន់ដឹងទេបើហ៎បាទម៉ោងម៉ាន់ម៉ោង12យប់12:45ម៉ោង12ឥឡូវហ្នឹងមែនម៉ោង12:45ឥឡូវហ្នឹងឡាននឹងបុកនឹងម៉ោង12:459ព្រឹកម៉ោង9ព្រឹកចាវាបាទហើយឡានហ្នឹងមកពីណាតាណាដែរក្មួយមកពីជើងទៅត្បូងបាទឥឡូវក្បាលឡានបត់ពីណាមកណាវិញបាទឡានវាត្រូវបត់ទៅត្បូងហើយទៅទៅវាកន្លាប់គេទាញគេទំទាញមកខ្ញុំព្រោះអើអញ្ចឹងចាបាទហើយម៉ោងបុកប្រហែលជា9ព្រឹកតែក្មួយនេះអរគុណណាស់នៅភូមិអីភូមិអីក្មួយខ្ញុំនៅភូមិកោះបានសុខចិនត្រៀខេត្តស្វាយរៀងព្រោះបាទបាទអរគុណណាស់ក្មួយណាខ្ញុំតែនេះខ្ញុំមានលុយហើយតែចុះហងសំណាងមកយកហងណាងនេះបើយើងឡានឡាស្ទូចមកដល់ហើយបើយើងឡាស្ទូចតែមកដល់ហើយឲ្យដឹកពុកពេញឡានហើយសង្ស័យតាឡាននឹងដឹកពុកលក់ទេបើពួកយើងឡានជុតជិតចិនហ្នឹងតែធ្លាប់តាឌីលក់ពុកលក់មុងទៅពេលមកចិនលក់មុងដែរវាមិនដែលល្បីវិញណាមហើយតើយើងទិញនៅសៀមរាបនេះវាទិញតែមកពីនោះមកពីវិញដែរមកពីនោះវិញហ្នឹងហើយមកអ្នកបងប្អូនប្រទេសសកលជនតាមដានការផ្សាយផ្ទាល់របស់ PKA Ya Plus News និងហងសំណាងប៉ោទាំង SP ASSS អីគេហ្នឹងហើយគឺកំពុងតែហ៎ដាច់មួយបាត់ហើយអូចាប់បាត់ហើយក្តៅបាត់ហើយមិនអាចចូលម្ដងទេអេនិយាយវិញទៅដាក់វិញអាលត់អស់ស្មោឯងអាលត់អស់ស្មោឯងទៅក្តៅពេកក្តៅបាទគណៈពេលនេះបាទខ្ញុំបាទវត្តមាននៅទឹកដីនៅស្រុកចន្ទ្រាគេហៅថាភូមិកោះក្បានអញ្ចឹងហ៎បាទភូមិកោះក្បានខាងជើងឃុំតដាវបាទឥឡូវខ្ញុំសូមនិយាយថានៅស្រុកចន្ទ្រាតែម្ដងបាទគឺសមត្ថកិច្ចលោកមានវត្តមានគ្រប់ទាំងអស់បាទមិនបាត់មួយអង្គភាពមួយណាទេគឺសមត្ថកិច្ចមានគ្រប់តែម្ដងគឺលោកមកដល់ទីនេះហើយគ្រោះថ្នាក់ចរាចរណ៍ដោយរថយន្ត Land Cruiser Land Cruiser ពាក់ផ្លាលេខភ្នំពេញ2 BD 000លេខ3បាទដែលគ្រោះថ្នាក់ហ្នឹងគឺបើយើងមើលឲ្យអមែនតើគឺថាមានទំហំធំហ្មងមិនមែនលេងសើចទេគឺថាបាទរូបអរគុណណាស់ដែលសមត្ថកិច្ចគឺលោកមាននៅទីនេះគ្រប់បាទខ្ញុំហើយតាមការបញ្ជាក់ពីបងបងសមត្ថកិច្ចដែលយាមកាមនៅទីថាអត់មានគ្រោះថ្នាក់ដល់អាយុជីវិតសម្រាប់ម្ចាស់រថយន្តនោះទេក៏ប៉ុន្តែអ្វីដែលយើងរួមចំណាយសោកស្ដាយបំផុតនោះគឺថារថយន្តគឺថាមូលតែម្ដងគឺខូចច្រើនមែនតើស្ងាត់ទាំងអស់តែម្ដងបាទឥឡូវនេះអូយបាទឥឡូវនេះកំពុងស្ដារឡាន Land Cruiser គឺពាក់ផ្លាលេខភ្នំពេញ BD 000ហើយនឹងលេខ3
បាទដែលក្រៅតាមនេះគឺបងប្អូនមើលឃើញហើយខ្ញុំបាទដាក់បាទណែមិនដឹងថាគាត់ល្ងួយគេងឬមួយក៏យ៉ាងម៉េចទេខ្ញុំបាទបញ្ជាក់ពីកន្លែងបុករ៉ាស់មកដល់ទីនេះដើម្បីឲ្យបងប្អូនទស្សនិកជនដែលកំពុងតែនឹងតាមដានទស្សនាការ live បន្តផ្ទាល់របស់ខ្ញុំបាទហង្សសំណាងបានកាត់ច្បាស់បាទ